មកដឹងពីប្រវត្តិប្រាសាទអង្គរវត្តនៅបារាំងស្ថាបត្យករជាអ្នកគូប្លង់សារមន្ទីរជាតិកម្ពុជាយើងសពថ្ងៃបងប្អូនជាទីគោរពរាប់អាននៅពេលថ្មីនេះពាក់ព័ន្ធជាមួយនឹងក្នុងប្រទេសបារាំងដែលទើបតែមានការលេចធ្លាយនៅប្រាងប្រាសាទអង្គរវត្តដែលមានការសាងសង់ដោយបារាំងផ្ទាល់ហើយអ្នកគូប្លង់គឺជាស្ថាបត្យករដែលគូប្លង់ឲ្យសារមន្ទីរជាតិកម្ពុជាយើងនៅក្នុងករណីដែលសាងសង់នៅក្នុងប្រទេសបារាំងនេះបងប្អូនប្រហែលជាមិនទាន់ដឹងទេថានៅលើពិភពលោកគេស្រឡាញ់ប្រាងប្រាសាទអង្គរវត្តណាស់រហូតដល់ប្រទេសមួយចំនួនមានការបាយយកទៅសាងសង់បន្តហើយនៅក្នុងករណីនេះក៏យើងហាមឃាត់ប៉ុន្តែសម្រាប់ប្រទេសបារាំងវិញគឺសាងសង់បាននៅក្នុងស្ថាបត្យកម្មដ៏ធំសម្បើមគឺជាប្រាសាទអង្គរវត្តដែលយករចនាបថពីប្រាសាទរបស់កម្ពុជាយកទៅសាងសង់នៅក្នុងប្រទេសមួយនេះប្រាង្គប្រាសាទអង្គរវត្តស្ថិតនៅក្នុងគំនិតរបស់អ្នករចនាម៉ូដនៅក្នុងមជ្ឈិមប្រទេសរាប់រយឆ្នាំមកហើយប្រាសាទដ៏អស្ចារ្យរបស់កម្ពុជាមួយប្រភេទនេះសពថ្ងៃបានតំណាងឲ្យព្រះរាជាណាចក្រកម្ពុជាហើយថែមទាំងស្ថិតនៅចំកណ្តាលទង់ជាតិនៃព្រះរាជាណាចក្រកម្ពុជានៅចុងទសវត្សរ៍ឆ្នាំ1800និងដើមទសវត្សរ៍ឆ្នាំ1900អង្គរវត្តបានក្លាយទៅជាត្បូងពេជ្រនៃអាណានិគមនិយមបារាំងនិងពីព័រអាណានិគមដែលបារាំងបានធ្វើជាម្ចាស់ផ្ទះនិងបានរំលេចនៅរូបរាងប្រាង្គប្រាសាទអង្គរវត្តដែលបានសាងសង់ឡើងនៅក្នុងឆ្នាំ1931គូប្លង់ដោយស្ថាបត្យកម្មដ៏ល្បីរបស់បារាំងមួយរូបរួមទាំងលោកសោគ្រីរីយេជាអ្នកគូប្លង់នៃសារមន្ទីរជាតិកម្ពុជារបស់យើងសពថ្ងៃនេះសំណង់ប្រាង្គប្រាសាទចម្លងនៃប្រាសាទអង្គរវត្តខ្មែរបានដាក់តាំងបង្ហាញនៅក្នុងប្រទេសបារាំងនៅក្នុងអំឡុងពីពណ៌អាណានិគមឆ្នាំ1931ពីពណ៌នេះគឺក៏បានធ្វើការដាក់តាំងពីពណ៌ជាអន្តរជាតិមួយដែលបានធ្វើឡើងនៅក្នុងទីក្រុងប៉ារីសរយៈពេលប្រមាណជា5ខែនៅក្នុងនោះផងដែរគេឃើញមានការចូលរួមរបស់មហាអំណាចអាណានិគមផ្សេងៗទៀតដូចជាអង់គ្លេសព័រទុយហ្គាល់និងសហរដ្ឋអាមេរិកជាដើមប្រាង្គប្រាសាទអង្គរវត្តនៅក្នុងប្រទេសបារាំងបានបង្ហាញឲ្យបរទេសបានឃើញពីស្ថាបត្យកម្មសំណង់ប្រាង្គប្រាសាទដ៏មហិមារបស់កម្ពុជាជាដួងព្រលឹងជាតិរបស់កម្ពុជាទាំងមូលគួរឲ្យសោកស្ដាយណាស់នៅពេលដែលសំណង់ប្រាង្គប្រាសាទអង្គរវត្តនៅទីក្រុងប៉ារីសរបស់ប្រាងនេះត្រូវបានវាយកំទេចចោលវិញដោយការទម្លាក់គ្រាប់បែកនៅក្នុងអំឡុងសង្គ្រាមលោកលើកទី2នៅពេលដែលខ្ទេចខ្ទីនៅពេលដែលអំឡុងសង្គ្រាមលោកលើកទី2ដែលមានការវាយប្រហារវាយចូលទៅដល់ក្នុងប្រទេសបារាំងធ្វើឲ្យប្រាង្គប្រាសាទដ៏ស្រស់ស្អាតមួយនេះត្រូវរងនឹងការរណីខូចខាតយ៉ាងដំណំដោយសារតែការទម្លាក់គ្រាប់បែកអំពីសំណាក់មហាប្រទេសអំណាចមហាអំណាចផ្សេងផ្សេងដោយទម្លាក់ចូលទៅក្នុងប្រទេសបារាំងមួយនេះហើយករណីទម្លាក់ចូលនេះដោយសារតែចំនួននិងបញ្ហានៅក្នុងករណីសម័យសង្គ្រាមលោកលើកទី2ដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like